សេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលស្តីពីភូមិសាស្ត្រដែលត្រូវអនុវត្តកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពក្រសួងសុខាភិបាលសូមជម្រាបជូនអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់និងសាធារណជនទាំងអស់មេត្តាជ្រាបថាភូមិសាស្ត្ររាជធានីភ្នំពេញខេត្តព្រះសីហនុខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តសៀមរាបត្រូវបានកំណត់យកជាភូមិសាស្ត្រដែលមានការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលតម្រូវឲ្យមានការអនុវត្តកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពស្របតាមប្រកាសលេខ081សនកប្រកចុះថ្ងៃទី22ខែមីនាឆ្នាំ2021ស្ដីពីកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពក្នុងអំឡុងពេលនៃការឆ្លងរាលដាលជំងឺ COVID-19 ក្នុងសហគមន៍ចំពោះបុគ្គលដែលមានកាតព្វកិច្ចពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពបុគ្គលត្រូវបានកំណត់ក្នុងប្រការ3និងប្រការ4នៃប្រកាសលេខ081សនកប្រកចុះថ្ងៃទី22ខែមីនាឆ្នាំ2021ស្ដីពីកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពក្នុងអំឡុងពេលនៃការឆ្លងរាលដាលជំងឺ COVID-19 ក្នុងសហគមន៍ការអនុវត្តកាតព្វកិច្ចពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពបុគ្គលនេះត្រូវចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់មានការជូនដំណឹងជាថ្មីអាស្រ័យហេតុនេះសូមអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ចាត់វិធានការដើម្បីធានាអនុវត្តឲ្យបានម៉ឺងម៉ាត់នៅកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពនិងសូមសាធារណជនទាំងអស់ចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅកាតព្វកិច្ចនេះដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 រដ្ឋមន្ត្រីក្រសួងសុខាភិបាលមុំប៊ុនហេង